Nơiក្នុងមេរៀននេះយើងនឹងសិក្សាអំពីការស្ដាប់ចង្វាក់បេះដូងទារកដែលអ្នកគួរអនុវត្តនៅពេលដែលស្ត្រីសម្រាលកូនមកកាន់មូលដ្ឋានសុខាភិបាលរបស់អ្នកតាមរយៈការសង្កេតដោយយកចិត្តទុកដាក់និងត្រឹមត្រូវលើចង្វាក់បេះដូងទារកដោយប្រើ Doppler ឬ Stethoscope Fetal អ្នកអាចវិតម្លៃពីស្ថានភាពទារកនៅក្នុងស្បូនទោះបីជាទារកក្នុងផ្ទៃស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់បែបណាក៏ដោយក៏គេមិនអាចប្រាប់យើងអំពីស្ថានភាពរបស់គេដោយប្រើពាក្យសម្ដីឬកាយវិការបានឡើយដូច្នេះគន្លឹះសំខាន់បំផុតដើម្បីឲ្យដឹងពីស្ថានភាពរបស់ទារកក្នុងផ្ទៃគឺការស្ដាប់ចង្វាក់បេះដូងទារកការស្ដាប់ចង្វាក់បេះដូងទារកគួរត្រូវបានតាមដាននិងវិតម្លៃម្ដងហើយម្ដងទៀតពីពេលមួយទៅពេលមួយដោយនីតិវិធីសមស្របដូច្នេះសូមចាប់ផ្ដើមសិក្សាអំពីនីតិវិធីនិងចំណុចសំខាន់ៗក្នុងការស្ដាប់ចង្វាក់បេះដូងទារកនិងលក្ខណៈវិនិច្ឆ័យដើម្បីកំណត់អំពីស្ថានភាពធម្មតាប្រឈមគ្រោះថ្នាក់និងមិនធម្មតាឬផលវិបាកឬសង្គ្រោះបន្ទាន់សួស្តីអស់លោកស្រីជាថ្មីម្ដងទៀតឥឡូវនេះយើងចូលទៅដល់មេរៀនមួយទៀតដែលស្ដីពីការស្ដាប់ចង្វាក់បេះដូងទារកហេតុអីបានចាំបាច់ស្ដាប់ចង្វាក់បេះដូងទារកគោលបំណងនៃការនៃមេរៀននេះគឺចង់ឲ្យអស់លោកស្រី4ចំណុចដែលត្រូវដឹងគឺដឹងថាតើហេតុអ្វីគួរវាយតម្លៃចង្វាក់បេះដូងទារកចំណុចទី2ថាដឹងពីយន្តការថាតើយើងចង្វាក់បេះដូងទារកនោះមានការផ្លាស់ប្ដូររបៀបម៉េចហើយតើការពិនិត្យចង្វាក់បេះដូងនោះពិនិត្យរបៀបម៉េចហើយពិនិត្យនៅពេលណាក្រោយពីបានពិនិត្យហើយឲ្យលោកចេះកំណត់ថាតើចង្វាក់បេះដូងទារកនោះធម្មតាឬប្រឈមឬមួយក៏មិនធម្មតានេះជាចំណុច4ដែលអស់លោកស្រីត្រូវយល់ដឹងអំពីការស្ដាប់បេះដូងទារកនៅពេលដែលស្ត្រីឈឺពោះសម្រាប់ចូលមកពិនិត្យនៅក្នុងមណ្ឌលសុខភាពតើអស់លោកស្រីត្រូវពិនិត្យបេះដូងទារកនោះស្ដាប់បេះដូងទារកនោះរបៀបម៉េចការស្ដាប់បេះដូងទារកណាសន្តាននឹងទម្រង់នៃការបង្ហាញរបស់ទារកនិងការចុះនៃក្បាលកូនបានន័យថាការស្ដាប់របស់បេះដូងទារកនោះក៏អាចឲ្យអស់លោកស្រីដឹងពីការចុះរបស់ក្បាលកូនឬមួយសន្តានទារកនោះដែរសន្តានទារកនឹងបច្ចាឬមួយក៏ក្បាលចុះក្រោមណាអាចឲ្យដឹងប៉ុន្តែគ្រាន់តែជាផ្នែកមួយទេនៃការស្ដាប់បេះដូងទារកនោះយើងអាចដឹងប៉ុណ្្នឹងដែរប៉ុន្តែឲ្យច្បាស់មែនតើនោះដើម្បីដឹងពីសន្តានរបស់ទារកហើយនឹងការចុះរបស់ក្បាលកូននោះគឺមានតែការពិនិត្យពោះមួយគត់ដែលយើងអាចឲ្យដឹងបានណាគឺការស្ទាបពោះណាតើមានសញ្ញាមិនធម្មតាអ្វីខ្លះដែលតាក់ទងនឹងចង្វាក់បេះដូងទារកហ្នឹងហើយដែលយើងត្រូវការបញ្ជូនចង្វាក់បេះដូងទារកយើងត្រូវគិតថាពេលដែលស្ត្រីចូលមកគឺត្រូវច្បាស់គឺយើងត្រូវស្ដាប់បេះដូងទារកមុនគេត្រូវស្ដាប់បេះដូងទារកតើបេះដូងនឹងមានអត់មានបេះដូងអត់បេះដូងលោតអត់តើចង្វាក់បេះដូងកូននឹងនៅកម្រិតណាវាក្រោម100ចាប់ឬមួយក៏លើសពី180ក្នុង1នាទីជាទូទៅការស្ដាប់បេះដូងទារកគឺគេគិតជាក្នុងរយៈពេល1នាទីណាអញ្ចឹងត្រូវកំណត់ថាតើពេលដែលស្ត្រីមកជួបយើងតើសុខភាពកូនគាត់មិនដែរគឺតាមរយៈការស្ដាប់ចង្វាក់បេះដូងហ្នឹងហើយណាបេះដូងមានអត់បើមានតើវាកម្រិតខ្សោយប៉ុណ្ណាវាចុះវាទាបប៉ុណ្ណាហើយវាខ្ពស់ប៉ុណ្ណាហើយបន្ទាប់បន្សំទៀតយើងអាចដឹងពីសន្តាននិងទម្រង់របស់ទារកហើយនឹងការចុះនៃក្បាលកូនណាដូចខ្ញុំលើកឡើងមិញអញ្ចឹងអាពីរខាងក្រោមហ្នឹងគឺយើងអាចដឹងតាមរយៈការស្ទាបពោះនេះណាប៉ុន្តែយើងក៏អាចដឹងតាមរយៈការស្ដាប់បេះដូងកូនដែរបើសិនជាយើងស្ដាប់ទៅឃើញបេះដូងកូននៅខ្ពស់នៅលើអញ្ចឹងអាចថាកូននឹងប្រជ្រះណានឹងអាចដឹងដែរណានិយមន័យយើងមិនទៅហៅថាចង្វាក់បេះដូងកូនចង្វាក់បេះដូងទារកចង្វាក់បេះដូងទារកគឺជាល្បឿននៃបេះដូងលោតរបស់ទារកដែលគេកំណត់ជាខ្នាតវាក្នុង1នាទីគេថាបាត់ត្មងប៉ាមីនុតនោះអក្សរ BPM ហ្នឹងគឺក្នុងរយៈពេល1នាទីចង្វាក់បេះដូងទារកហ្នឹងលោតបានប្រមាណ
គោលបំណងហេតុអីបានចាំបាច់ស្ដាប់បេះដូងទារកណាគឺចង្វាក់បេះដូងទារកព្រោះវាជាសំខាន់ព្រោះវាជាសញ្ញករមួយជាindicatorមួយដែលបញ្ជាក់ថាយ៉ាងជាក់លាក់បញ្ជាក់ពីសុខភាពរបស់ទារកក្នុងផ្ទៃហ្នឹងព្រោះយើងអត់អាចដឹងទេព្រោះក្នុងផ្ទៃមិនដឹងថាទារកនៅរបៀបម៉េចអញ្ចឹងសញ្ញករដែលច្បាស់ជាក់លាក់ហ្នឹងគឺការស្ដាប់បេះដូងទារកហ្នឹងហើយណាសំខាន់ត្រូវពិនិត្យស្ថានភាពទារកក្នុងកំឡុងពេលឈឺពោះសម្រាលព្រោះថាទោះបីជាការឈឺពោះសម្រាលធម្មតាក៏វាអាចវិវត្តទៅរកគម្រាមកំហែងដល់ជីវិតទារកដែរជាទូទៅយើងដឹងហើយការកន្ត្រាក់របស់ស្បូនបើតែលក្ខណៈ physiologic គឺពេលដែលកន្ត្រាក់ម្ដងនោះគឺអាចឲ្យបេះដូងកូនថយចុះបន្តិចប៉ុន្តែវានឹងមកភាពដើមវិញអញ្ចឹងបានន័យថាកូននឹងអាចធន់ទ្រាំប៉ុន្តែពេលខ្លះកូនមួយចំនួននៅក្នុងផ្ទៃដែលវាខ្សោយស្រាប់នោះពេលដែលកន្ត្រាក់ធម្មតាក៏អាចឲ្យមានការគំរាមកំហែងដល់ជីវិតវាដែរគោលដៅសំខាន់ក្នុងការស្ដាប់ចង្វាក់បេះដូងទារកក្នុងកំឡុងពេលឈឺពោះសម្រាលនៅចន្លោះពេលដែលគេណែនាំគឺបានន័យថាក្នុងរយៈពេល1នាទីនោះគឺដើម្បីកំណត់ថាតើសុខភាពទារកនឹងមិនដែរធ្វើបីកំណត់ឲ្យបានទាន់ពេលវេលាដើម្បីធ្វើអន្តរាគមន៍ឲ្យទាន់ពេលវេលាបើសិនជាយើងអត់បានពិនិត្យវាយើងទុកបដិបដោយអាចកូននោះមកវារកខ្សោយស្រាប់ហើយយើងអត់បានជួយអន្តរាគមន៍បានទាន់ពេលវេលាអាចឲ្យកូននោះស្លាប់ក្នុងពោះណាស្លាប់ដោយសារខ្វះអុកស៊ីហ្សែនណាហេតុអ្វីបានជាបេះដូងទារកវាមិនថេបាទពេលខ្លះវាលឿនទៅពេលខ្លះវាចុះទៅណាមូលហេតុអីបានអញ្ចឹងវាលឿនឬបេះដូងកូនលឿនឬមួយថយចុះវាអាស្រ័យទៅលើមុខងាររបស់សុកបានន័យថាកាលណាការកន្ត្រាក់ម្ដងគឺបានន័យថាស្បូននឹងចាប់ដើមខ្ជិបកន្ត្រាក់អញ្ចឹងធ្វើឲ្យចរន្តឈាមដែលឆ្លងកាត់សុកពីស្បូនចូលទៅនឹងសុកដើម្បីយកឈាមនឹងទៅចិញ្ចឹមកូននឹងគឺវាមានការថយចុះដែរកាលណាកន្ត្រាក់កាន់តែយូរកាន់តែវែងខ្លាំងធ្វើឲ្យឈាមដែលទៅចិញ្ចឹមកូននោះវាអត់ទៅគ្រប់ដែរអញ្ចឹងធ្វើឲ្យកូននោះមានខ្សោយស៊ូហ្វ្រង់ហៅថាស៊ូហ្វ្រង់ពេលហ្នឹងណាអញ្ចឹងបេះដូងកូនអាចចុះនៅពេលកន្ត្រាក់ការថយចុះចង្វាក់បេះដូងទារកក្នុងកំឡុងពេលឈឺពោះសម្រាលការកន្ត្រាក់ស្បូនគឺជាការរឹតដូចខ្ញុំលើកឡើងមកអញ្ចឹងគឺជាការរឹតឬបង្រួមអាសាច់ដុំស្បូនហ្នឹងអញ្ចឹងចរន្តឈាមចូលទៅអត់គ្រប់ទេទៅចិញ្ចឹមកូនឆ្លងកាត់តាមសុកតាមអ៊ុយត្រូផ្លាសង់ទេហ្នឹងចូលពីស្បូនទៅក្នុងសុកហើយចូលទៅតាមតងសុកហ្នឹងគឺវាទៅចិញ្ចឹមកូនអត់គ្រប់ទេអញ្ចឹងកាលណាចរន្តឈាមអត់គ្រប់មានន័យថាម៉េចមានន័យថាអុកស៊ីហ្សែនចូលទៅក្នុងទៅចិញ្ចឹមទារកហ្នឹងក៏អត់គ្រប់ដែរពេលនោះគឺវាធ្វើឲ្យកូននឹងខ្សោយហើយម្យ៉ាងទៀតវាកាលណាកន្ត្រាក់ម្ដងវាខ្ជិបទៅបើសិនជាយើងទឹកភ្លោះតិចផងវាសកត់ទៅលើតងសុកហ្នឹងមកអញ្ចឹងតងសុកយើងដឹងហើយជាវាមានសរសៃឈាមវា3សម្រាប់ទៅយកចិញ្ចឹមយកអុកស៊ីហ្សែនហ្នឹងតាមឈាមហ្នឹងទៅចិញ្ចឹមកូនអញ្ចឹងកាលណាវាសកត់ទៅលើតងសុកហ្នឹងវាធ្វើឲ្យឈាមហ្នឹងអត់គ្រប់អុកស៊ីហ្សែនចេញអត់គ្រប់ធ្វើឲ្យកូនហ្នឹងស៊ូហ្វ្រង់ការថយលំហូរឈាមនៅក្នុងសុកហ្នឹងគឺវាកំឡុងពេលការកន្ត្រាក់សាច់ដុំស្បូនហ្នឹងមានការរឹតបន្តឹងសម្រួមហ្នឹងនេះគឺជាការថយចុះលំហូរឈាមនៅក្នុងសុកដូចខ្ញុំលើកឡើងមិញអញ្ចឹងណាវាជាលទ្ធផលមួយនៃការផ្លាស់ប្ដូរអុកស៊ីហ្សែនមួយរយៈខ្លីហើយទារកមិនអាចទទួលអុកស៊ីហ្សែនបានគ្រប់គ្រាន់ពេលនោះវានឹងអាចឲ្យវាពិបាកដកដង្ហើមវាឲ្យថប់អញ្ចឹងណាវាឲ្យស៊ូហ្វ្រង់វាឲ្យអាស្ហ្វីស៊ីណាថប់ដង្ហើមណាបើសិនបើទារកអាចអត់ទ្រាំនឹងការកន្ត្រាក់ស្បូនបានចង្វាក់បេះដូងកូនមិនផ្លាស់ប្ដូរអីមិនថយអីខ្លាំងទេណាហើយវានឹងត្រឡប់មកវិញធម្មតាអញ្ចឹងជាលក្ខណៈ physiologic គឺការកន្ត្រាក់របស់ស្បូននោះវាមានពេលវេលាវាណាវាកន្ត្រាក់ម្ដងក្នុងរយៈពេលប៉ុន្មានហើយអាំងតង់ស៊ីតេវាប៉ុណ្ណាណាហើយរយៈពេលវាប្រហែលជា40សកុងអីនេះណា40សកុងទៅ50សកុងប៉ុណ្ណឹងអញ្ចឹងពេលហ្នឹងពេលដែលវាជប់កន្ត្រាក់ចរន្តឈាមហ្នឹងចរន្តឈាមរត់ទៅចិញ្ចឹមកូនមកធម្មតាវិញអញ្ចឹងកូនអាចសុនទ្រាំបានប៉ុន្តែបើស្បូននឹងកន្ត្រាក់ញាប់កាន់តែញាប់ទៅហើយការកន្ត្រាក់ម្ដងយូរទៅអញ្ចឹងធ្វើឲ្យចរន្តឈាមទៅចិញ្ចឹមកូនហ្នឹងវាខ្វះយូរដែរអញ្ចឹងធ្វើឲ្យស៊ូហ្វ្រង់ដែរប៉ុន្តែជាលក្ខណៈ physiology ជាលក្ខណៈធម្មតាគឺមិនឲ្យស៊ូហ្វ្រង់ទេណាទោះជាយ៉ាងនេះក្តីបើសិនបើមានបញ្ហាណាមួយចង្វាក់បេះដូងរបស់ទារកคล้ายទៅជាយឺតម្ដងហើយម្ដងទៀតឬខ្លាំងទោះបីជាមានការកន្ត្រាក់ស្បូនមធ្យមឬ
mình tập một phíaภาษา Vinh chỉ riêng là hồn nè về khác cứ bốn nó công tạ chống nó mình lọ mình khăng mà này thò mà đà thì phần tái câu nữa tự thò bàn tiền nè vì ai sụp rong hay về khác cứ ai mau tham thò mà đà bên bà này nè ឧទាហរណ៍ដូចអីដូចជាកាឡាភ្លើងអញ្ចឹងកាឡាភ្លើងវាអាចឲ្យចរន្តឈាមនឹងចរន្តឈាមទៅចិញ្ចឹមកូននឹងអត់សូវគ្រប់បាត់ហើយនឹងអញ្ចឹងពេលដែលកត្រៈកាន់តែខ្លាំងទៀតធ្វើឲ្យចរន្តឈាមនឹងអុកស៊ីហ្សែននឹងចូលទៅចិញ្ចឹមកូននឹងរត់អត់គ្រប់ទៀតមួយទៀតការលបើកសុកណាការលបើកសុកនឹងគឺមុនពេលសម្រាលហ្នឹងគឺក៏វាអាចឲ្យឈាមនឹងចិញ្ចឹមអត់ល្អណាស់អញ្ចឹងកាលណាលបើកមុនធម្មតាជាលក្ខណៈ physiologic តើតកូនចេញមកបាត់សុកវាលបើកអញ្ចឹងកូនតន់ចេញមកសុកលបើកអញ្ចឹងវាអាចឲ្យមានគ្រោះថ្នាក់អុកស៊ីហ្សែនទៅចិញ្ចឹមកូនអត់គ្រប់ទេតាមរយៈវាលបើកមកឈាមចរន្តឈាមទៅចិញ្ចឹមកូនអត់គ្រប់ការសង្កត់តងសុកក្នុងកំឡុងពេលកន្ត្រាក់របស់ស្បូនករណីខ្លះតងសុកសង្កត់លើគ្នាដោយសារសម្ពាធនៅខាងក្នុងស្បូនណាបានន័យថា pressure នៅក្នុងស្បូននោះវាខ្លាំងពេកវាសង្កត់ទៅផ្ទាល់ប៉ុន្តែបើសិនជាធម្មតាតងសុកអីធម្មតាឬមួយទឹកភ្លោះអីធម្មតាពេលដែលកត្រៈទៅវាមានអាទឹកភ្លោះនោះជួយទប់មិនឲ្យស្បូននោះមកចម្បាច់មកក្នុងតងសុកនឹងផ្ទាល់ពេកអញ្ចឹងវាកូននោះអត់សូវអីអញ្ចឹងកាលណាកត្រៈម្ដងត្រូវចាំថាសម្ពាធ pressure នៅក្នុងស្បូននោះសម្ពាធនៅក្នុងស្បូននោះខ្លាំងវាអាចសង្កត់ទៅលើតងសុកអាចឲ្យចរន្តឈាមរត់នឹងមានការប្រែប្រួលទៅចិញ្ចឹមកូននោះអត់គ្រប់អញ្ចឹងធ្វើឲ្យស៊ូហ្វ្រង់ហើយធ្វើឲ្យកូននោះខ្សោយការសង្កត់តងសុកច្រើនកើតមាននៅពេលណានេះនៅពេលដែលតងសុករុំខ្លួនឬក៏រុំកទារកណាពេលដែលវាគួចវាចំណងវាមានចំណងជំពាក់ឬក៏តគួញតងសុកហ្នឹងឬមួយទឹកភ្លោះតិចនេះអាករណីអស់ហ្នឹងសិតតែលោកស្រីត្រូវប្រយ័ត្នមែនតើបើសិនជាអេកូទៅគេមើលឃើញថាកូនហ្នឹងតងសុកហ្នឹងរុំកកូនឬមួយរុំខ្លួនវាឬមួយក៏គេឃើញមាននៅកក់ដងបានន័យថាកក់ដងហ្នឹងវាអាតងសុកហ្នឹងវាតគួញចូលគ្នាឬមួយទឹកភ្លោះតិចអាហ្នឹងប្រយ័ត្នមែនតើពេលដែលកូនត្រាក់ចុងត្រូវតាមដានមែនតើស្បូនកត្រៈវាអាចឲ្យកូនខ្សោយតងសុកធ្លាក់មកមុនតងសុកធ្លាក់មកមុនជាមូលហេតុដំបូងដែលបណ្ដាលឲ្យចង្វាក់បេះដូងហ្នឹងយឺតភ្លាមធម្មតាកាលណាតងសុកធ្លាក់មកហើយវានឹងគៀបជាមួយអាក្បាលកូនជាមួយប្រេសង់តាចុងហ្នឹងជាទូទៅជាលក្ខណៈធម្មតាកាលណាយើងលូកទ្វារគឺមិនប៉ះទេអានិចហ្វឺតាល់ក្រៅពីត្រោមទឹកភ្លោះអស់លោកស្រីស្ទាបទៅអត់ប៉ះហើយប៉ះតែប្រេសង់តាចុងវាប៉ុន្តែបើសិនជាអស់លោកស្រីស្ទាបប៉ះអីជាអានិចហ្វឺតាល់ក្រៅពីទឹកភ្លោះគឺអត់ធម្មតាណាកាលណាអស់លោកស្រីលូកទៅប៉ះសុកអានោះសុកពាំងមកស្បូនណាជាទូទៅវាអត់ប៉ះហើយវាប៉ះតែទម្រង់ការបង្ហាញរបស់កូនហ្នឹងណាហើយនឹងស្រោមទឹកភ្លោះប៉ុណ្ណឹងហើយបើអស់លោកលូកទៅប៉ះតងសុកអាហ្នឹងតងសុកមកមុនអញ្ចឹងវាអត់ធម្មតាវាប្រូស៊ីដងកក់ដងតងសុកធ្លាក់មុនអញ្ចឹងកាលណាកូនសុកធ្លាក់មុនវាធ្វើឲ្យគៀបធ្វើឲ្យអាក្បាលកូននោះចុះមកទៅគៀបអាតងសុកហ្នឹងវាធ្វើឲ្យចរន្តឈាមរត់នៅក្នុងតងសុកហ្នឹងអត់គ្រប់គ្រាន់អញ្ចឹងអុកស៊ីហ្សែនទៅចិញ្ចឹមកូនអត់គ្រប់ធ្វើឲ្យកូននោះស៊ូហ្វ្រង់ណាអាចបើសិនជាកាន់តែយូរធ្វើឲ្យកូននោះស្លាប់នៅក្នុងពោះអញ្ចឹងបើសិនមានករណីបែបហ្នឹងតងសុកធ្លាក់មុនបែបហ្នឹងគឺជួយសង្គ្រោះបន្ទាន់ហើយត្រូវយកកូននឹងចេញបន្ទាន់ភ្លាមណាហើយស្ថានភាពមួយចំនួនដែលយើងអាចជួយបានហ្នឹងអាចឲ្យគាត់សម្រានគេងចំតិតគូតឡើងលើទៅធ្វើឲ្យតងសុកហ្នឹងវាអាចរុញចូលបានឬបន្តអសន្នសិនតម្រាំតែយើងយកអ្នកជំងឺហ្នឹងទៅធ្វើការវះកាត់ដើម្បីឲ្យកូននឹងចេញបានលឿនហ្នឹងក្នុងករណីដែលវាតងសុកនឹងមកមុនចង្វាក់បេះដូងទារកលឿនអាចដោយសារអីខ្លះណាវាអាចយឺតអាចលឿនចុះបើលឿនអាចដោយសារអី
tại sao mà đai nó đai luôn nhưng mà đai luôn bê đôn cô nó lá rồi chứ mà ở lô lục three màu sẽ đạp bê đôn côn khi bê đôn côn nhóp từ mưa cầm đai mà đai nó lá ngọn mà thân chưa cầm đai mà đai nó lá dương phải cho cầm đai mà đai tới dương ai bê đôn côn nó cho màu vườn nha rư môi có chip cho mà đai nhóp tại sao quạt không phải chết tật mà ấy chứ ở lô lục three bị khủng chết tật tới ai khủng với hay bà oxygen còn miền ca sợi slang ba này thằng oxygen ở khủng thế nhưng ai oxygen quạt tới để yên chơi để ấy tới ai bê đôn cô nước bao thò mà đa mình chứ những thời hậu mưa miền khuẩn đai miền ca bằng co ruột thế hai miền năm mà chủng nuốn là thôi ai bê đôn mà đai nó nhọp đài nữa bê đôn mà đai nhọp bê đôn cốn của nhọp này và sân ba mà đai mình miền chủng vạn bê đôn nhọp thế hiệp nhọp này chủng vạn bê đôn từ rũa nó ai chỉ bành hà này cồn sào chứ bê đôn dương mưa tới còn nào khơi bê đôn còn nhọp bê đôn từ rũa nó nhọp mà đai nó ăn miền bành hà ấy thằng ó mưa tới ăn miền ăn phải trông ăn miền đai luôn bê đôn chip cho con của thỏ mà đá còn ta nhọp tập bê đôn cô núi mình chạy thả cô nó sao vậy nếu như mưa sả nhà đây cả chủng vạn bê đôn cố nhưng chạy chia sả nhà po thỏ mà đá po bài toán sả nhà kêu po chôm là kêu th나 po lưỡng hay là sả nhà kêu th나 po cả hòm chẳng po bài toán nhưng khơi mưa chủng vạn bê đôn thỏ mà đá mà chủng vạn bê đôn cố thỏ mà đá pi mà rồi đắp tới mà rồi hốc sấp không mua nhỉ tì nâng cả na chủng vạn bê đôn nơi chợ lò mà rồi đọc từ mà rồi học nâng cứ chia chủng vạn bê đôn thò mà đa rồi bao tiểu nộp tới vậy nè còn tay ba chủng vạn bê đôn nó về nơi chợ lò pi mà rồi từ mà rồi đọc không mua nhỉ tí nâng mình chạy thá chủng vạn bê đôn nó bị chôm nó cột nã bà này thà chôm nó bò lường mũi tiệt về nhọp bà này thà nhọp về nó chập pi mà rồi bài sấp mà rồi học sấp mà rồi bài sấp không mua nhỉ tí nữa nâng cái chặt tục thà chiaไปชมได้อันนั้นนึกลงปอเรืองได้นะบาปอกับหอมไปอาจังหวะไปโดนอัดโหลดหมอมันโหลดบาในตะโกนึกสลับน้องปูบาให้นะจังอัดโหลดน้องปอกับหอมมาเรื่อยมวยก็จังหวะไปโดนนั่นคือติดเชียงมาโรยดอมว่าติดเชียงมาโรยขนมมวยตีนะจังหวะไปโดนโกนติดเชียงมาโรยขนมมวยตีอันนั้นเชียสัญญามวยบัญเจท่าสัญญามวยกรุธนาคือกับหอมหรือมวยมันจังเต้เบดงโกnóเลือกปีมาร้อยแปดจับปีมาร้อยแปดเตยขนมมวยอย่างตีนั้นคืออันนั้นคือก็จีประชมเลยจีสัญญาแมนสัญญาประชมคือสัญญากรุธนาหมอแต่ยังเตยการอันตรากุมันต้อนนะกันนะสัญญาเบดงโกnóติดเชียงหรือสมามาร้อยขนมมวยอย่างตีหายเลือกปีจับปีมาร้อยแปดเตยขนมมวยอย่างตีอันนั้นคือจีสัญญามวยได้สัญญากับหอมคือสัญญาปากกาหาซ้อนได้เตยการช่วยส่งครูโกนจีบันตอนอดยืดบาเนี่ยจีตู้เตยตามการอ่านวัดเจ็ดได้กันนะเบดงโกนติดเชียงมาร้อยคือเตยบันตอนเหมือนเดิมบาเพียบเทียบเลือกมาร้อยไปเนี่ยนะพวกติดเชียงมาร้อยนั่นเลือนะพวกมาร้อยไปนั่นเห็นติดตัวบ้านนะพวกมาร้อยนี่คือถือส่งครูบันตอนมันแต่บาเบดงโกนติดเชียงมาร้อยโลถือกึศตีดนะถือจับพ่อเหมือนขอท่าจับสดับเตยคืนเบดงโกนติดเชียงมาร้อยเท้าอัดทอมละปนอยากจะล้อมจะมวยเบดงมาได้นะจุดนั้นแต่มาล้อจับมาไก่สับเท้าโกนึงสุฟรังถือการครูมันตัวนั้นปนตามเพื่อยังสดับนั้นจำแต่ระบำมาได้จังgiờจะไปยังเตรียมตัวจะมวยเบดงมาได้นั่นคืองานสำเร็จเบดงโกนนั่นวิสัตโดยคดีจังบ้านในท่าจะล้อมจังถือเงี้ยจะมาท่าบาเขามาร้อยมาท่าไก่สับไอ้จังอันนั้นถือไปเจ้าทำแมนจีเบดงมาได้ยังคือเบดงโกนnàyจังบ้านในท่าทุ่งนหน่อยโกนนั่นนะจังหวะเบดงตีรุ่งทอมาได้คือโดยโลลูกไฟดังให้คือมาร้อยดับแต่มาร้อยหกขนมมวยอย่างที่อย่างนั้นคือจัดตุกท่าทอมาได้การไปม้วนคือจัดท่าปีมาร้อยmột phâyเตอร์và lời nó ở thế lời nó cái kếtปีมาร้อยดับแต่มาร้อยหกนะอันนั้นจะล้อนั้นคือเชี่ยจังหวะเบดงโกนทอมาได้ហើយจังหวะเบดงตีรุ่งได้ติดเชียงมาร้อยดับvì aiมีหรือไอ้ก็là cứ miền cá thoi cho đời xaจะร้อนเชียมได้ฉลองกัดศกนั้นตื่นจำโกนthoi choจังก็น่าจะร้อนเชียมโจนังทงโกนthoi cho vì thôi ai oxygenตื่นจำโกนอัดครบได้ก็น่าอัดoxygenโจอัดครบvì thôi ai epoxy vì thôi aiสาวยี่โกนthôi ai asphyxia aiโกนทับตาหามือมวยก็สลับในขนมปูการสังกัดตรงซอกกุญเชิงจิมูลให้ได้thôi aiมีปัญหาหนึ่ง
ca thoi cho này đồng hồ chiêm đượcក្នុងsọc rồi môi ca sọc cắt tông sọc nó bạn ấy tha chiêm đại cho cắt tam sọc nó cứ cho đượcក្នុងtình trăm câu nó bị ắt cục khó này chẳng về thứ ai sụp phẳng này chấm pua chấm bạn bê đông từ ruộng đại lướt pi mà rồi học vì ai mau bị ấy vì ai mau bị hướng ấy chẳng ở lúc đây thưa chắp chấm bạn bê đông hói như thử sai chiêu họ tiệt mà thà bê đông từ ruộng nó lướt pi mà rồi học thử mơ tha ta mà đài nó miên khốn cái đài ghế ta miên ca mà co ruộng thế ta quạt nó miên phở năm đại thưa ao mà đài nó miên phở năm đại thưa ao bê đông cô đại thưa ao chấm bạn bê đông quạt nó nhọp ót nè bà thân chỉ quạt phở năm mà chỉ nuôi thưa ao bê đông cô nhọp ở bê đông còn nhóp chứ bê đông khốn có thể nhóp này rư môi ai mà đa mau bị từ ruộng sỏi cả này đây chẳng bạn bê đông mà đai ấy thò mà đa xây thò mà đa thằng óc mình miên ăn phải trông mình miên đai luôn miên ấy thế còn ta từ ruộng nó bê đông từ ruộng nó nhóp mà nó ai cha chia cho nhà môi đấy cá sỏi vậy lừa vì mà rồi học nó bạn ấy thà vì trâu nó không chấm nói môi để thà phải trâu mà nó cột thằng nào và sân ba chẳng bạn bê đông từ ruộng mình thò mà đá đã sát than là phim mà đài cả anh ta cùng bỏ dưỡng cứ ở quạt địch biển chén hỏi đạp bê đôn từ ruộng đò tiết này dạ bê đập hẻm này ti khôi đấy mơ bà sân chia ở quạt địch biển chén hỏi hẻm đập này ti khôi còn nào phải biển chén bà này tha thứ ao tròn chiêm rồi mà đài nữa cho lo cắt trâu từ không sọc cồn nữa hay cho lo trâu từ trong cồn nó bị ai mau là o với nhưng còn nào mau là o với nó đập hẻm này tí bà này thằng này gì đó cùng nứt bị nứt cùng nút ta lồng hồสัญญาประชมของครูธนาดำไปดังบรรทัยปีสกรรมเพียบได้ยืนตระอ่านวัตถุสตรีนั่งดำไปช่วยสังครูโกนนะជាបន្ទាប់យើងនឹងពិនិត្យឡើងវិញលើលំហូរមូលដ្ឋាននៃសកម្មភាពនិងការថែទាំដែលយើងគួរធ្វើនៅពេលដែលយើងរកឃើញថាករណីនោះជាករណីមិនធម្មតាឬផលវិបាកឬសង្គ្រោះបន្ទាន់អ្នកត្រូវអនុវត្តវិធីសាស្ត្រលេអូប៉ូលដើម្បីកំណត់ត្រង់ចំណុចដែលចង្វាក់បេះដូងរបស់ទារកអាចស្ដាប់បានច្បាស់ហើយចាប់ផ្ដើមស្ដាប់ចង្វាក់បេះដូងទារក1នាទីពេញពេលស្បូនឈប់កន្ត្រាក់ភ្លាមប្រសិនបើចង្វាក់បេះដូងទារកតិចជាងឬស្មើ100ដងក្នុង1នាទីឬច្រើនជាងឬស្មើ180ដងក្នុង1នាទីក្នុងពេលស្ដាប់1នាទីដំបូងអ្នកត្រូវដាក់ឲ្យម្ដាយគេងផ្អៀងទៅឆ្វេងឬស្ដាំបន្ទាប់មកពិនិត្យឲ្យបានឆាប់រហ័សថាតើស្រោមទឹកភ្លោះបែកឬមិនទាន់បែកប្រសិនបើស្រោមទឹកភ្លោះមិនទាន់បែកទេត្រូវពិគ្រោះយោបល់ជាបន្ទាន់ជាមួយវេជ្ជបណ្ឌិតនៅក្នុងមូលដ្ឋានសុខាភិបាលរបស់អ្នកឬប្រសិនបើមិនមានវេជ្ជបណ្ឌិតនៅកន្លែងរបស់អ្នកទេសូមតាក់ទងផ្ទាល់ទៅមូលដ្ឋានសុខាភិបាលដែលមានលទ្ធភាពវះកាត់ហើយធ្វើការបញ្ជូនស្ត្រីភ្លាមប្រសិនបើស្រោមទឹកភ្លុះបែកហើយសូមលោកពិនិត្យទ្វារមាសដើម្បីរកមើលថាតើតងសុកទារកលូនចេញមកក្រៅមុនឬទេប្រសិនបើរកឃើញថាតងសុកទារកលូនចេញមកក្រៅមុនជួយស្ត្រីឲ្យលុតជង្គង់ជាមួយកំប៉េះគូតឡើងលើហើយលោកដៃចូលក្នុងទ្វារមាសបន្ទាប់មករុញផ្នែកបង្ហាញរបស់ទារកឡើងលើបន្ទាប់មកប្រសិនបើអាចធ្វើបានដាក់សងទឹកនោមហើយបង្ហូរសេរ៉ូម500មីលីលីត្រចូលក្នុងប្លោកនោមនិងជួយស្ត្រីឲ្យគេងផ្អៀងទៅឆ្វេងដោយដាក់ក្បាលទាបជាងខ្លួនក្នុងពេលដំណើរគ្នានេះសូមដាក់ខ្នើយកលត្រគាកឆ្វេងក្នុងពេលធ្វើអន្តរាគមន៍ត្រូវពិគ្រោះយោបល់ជាមួយវេជ្ជបណ្ឌិតនៅក្នុងមូលដ្ឋានសុខាភិបាលរបស់អ្នកឬប្រសិនបើមិនមានវេជ្ជបណ្ឌិតនៅកន្លែងអ្នកទេសូមតាក់ទងផ្ទាល់ទៅមូលដ្ឋានសុខាភិបាលដែលមានលទ្ធភាពវះកាត់ហើយធ្វើការបញ្ជូនស្ត្រីភ្លាមប្រសិនបើរកមិនឃើញថាមានតងសុកទារកលូនចេញមកក្រៅមុននោះទេត្រូវពិគ្រោះយោបល់ជាមួយវេជ្ជបណ្ឌិតជាបន្ទាន់នៅក្នុងមូលដ្ឋានសុខាភិបាលរបស់អ្នកឬប្រសិនបើមិនមានវេជ្ជបណ្ឌិតនៅកន្លែងអ្នកទេសូមតាក់ទងផ្ទាល់ទៅមូលដ្ឋានសុខាភិបាលដែលមានលទ្ធភាពវះកាត់ហើយធ្វើការបញ្ជូនស្ត្រីភ្លាមប្រសិនបើចង្វាក់បេះដូងទារកស្ថិតនៅចន្លោះពី100ទៅ110ដងក្នុង1នាទីឬពី160ទៅ180ដងក្នុង1នាទីនោះទារកកំពុងស្ថិតក្នុងស្ថានភាពប្រឈមគ្រោះថ្នាក់ដូច្នេះសូមស្ដាប់ចង្វាក់បេះដូងទារកម្ដងទៀតឲ្យបានដិតដល់នៅពេលស្បូនឈប់កន្ត្រាក់ភ្លាមនិងបន្តតាមដានរហូតដល់ចង្វាក់បេះដូងទារកត្រឡប់មករកកម្រិតធម្មតាវិញនៅចន្លោះពី110ទៅ160ដងក្នុង1នាទី
សកម្មភាពនិងការថែទាំដែលបានពន្យល់គឺជាការឆ្លើយតបដំបូងកម្រិតមូលដ្ឋានទៅលើករណីមិនធម្មតាឬផលវិបាកឬសង្គ្រោះបន្ទាន់និងប្រឈមគ្រោះថ្នាក់សម្រាប់ព័ត៌មានលម្អិតសូមមើលកំណែចុងក្រោយបំផុតនៃសៀវភៅពិធីសារជាតិគ្រប់គ្រងគ្លីនិកមាតុភាពគ្មានគ្រោះថ្នាក់សម្រាប់មន្ទីរពេទ្យបង្អែកឬមណ្ឌលសុខភាពតើយើងត្រូវស្ដាប់ចង្វាក់បេះដូងទៅរករបៀបម៉េចណាអានេះអស់លោកត្រូវអស់លោកស្រីត្រូវដឹងថាតើបេះដូងកូនយើងស្ដាប់របៀបម៉េចជាទូទៅយើងមើលបេះដូងកូនអញ្ចឹងដេកអញ្ចឹងណាដេកអញ្ចឹងការស្ដាប់ដែលលឺបំផុតហ្នឹងគឺកន្លែងផ្នែកខាងលើនៃទ្រូងហ្នឹងផ្នែកខាងលើនៃទ្រូងហ្នឹងដែលធ្វើឲ្យយើងស្ដាប់បានច្បាស់ហើយនឹងខាងខ្នងនេះអានេះស្ដាប់បានច្បាស់មែនទែនបើសិនជាយើងអាចស្ដាប់បានប៉ុន្តែជាទូទៅយើងមិនងាយស្ដាប់បានអាហ្នឹងទេព្រោះហេតុអីដោយសារកូនវាមាន phenomena វា flick ចុងណាជាទូទៅធម្មជាតិហ្មងកូនមើលពេលដែលកើតចេញមកប្រវាយវាប៉ុណ្ណាណីមិនបើវាដេកនៅក្នុងស្បូនបានដោយសារវាមាន phenomena flick ចុងហ្នឹងណាបានន័យថាបត់ phenomena វានៅក្នុងពោះគឺកូនគឺវាចេះហ្មងគឺវាបត់អញ្ចឹងហ្មងធម្មជាតិឲ្យវាអញ្ចឹងហ្មងជង្គង់វាត្រូវបត់មកអញ្ចឹងណាដៃវាត្រូវបត់អញ្ចឹងកាលណាវាបត់អោបនៅទ្រូងអញ្ចឹងសួរថាយើងស្ដាប់នៅកន្លែងទ្រូងនឹងបានអត់ស្ដាប់អត់បានទេទៅរក់ណាអញ្ចឹងការស្ដាប់របស់យើងភាគច្រើនគឺស្ដាប់នៅខាងខ្នងណាបេះដូងនៅខាងមុខឬអីមកស្ដាប់ខ្នងដោយសារអីដោយសារវាមាន phenomenon flexion អញ្ចឹងអាដៃកូននោះវាអោបនៅទ្រូងវាអញ្ចឹងយើងប៉ះទៅយើងស្ដាប់ទៅប៉ះតែដៃប៉ះទៅអីនោះវាអត់ប៉ះជាមួយទ្រូងផ្ទាល់អញ្ចឹងបើស្ដាប់នៅនេះវាអត់មានប៉ះអីទេណាជាទូទៅគឺអញ្ចឹងណាអញ្ចឹងមុននឹងស្ដាប់នេះយើងត្រូវរកទម្រង់កូនហ្នឹងហើយទម្រង់កូននឹងខ្នងទៅខាងណាណាខ្នងនៅខាងណានៅទាបឬមួយនៅខ្ពស់ណាហើយរកចំណុចដែលត្រូវស្ដាប់ណាបើសិនជាកូននឹងមកក្បាលទម្រង់មកក្បាលមកក្រោមអញ្ចឹងបេះដូងគួរទៅណាបើសិនជាគាត់បង្ហាញគូតបង្ហាញជើងតើបេះដូងទៅណាបេះដូងវាត្រូវតែខ្ពស់ជាងបន្តិចហើយណាហើយស្ដាប់គឺយើងស្ដាប់នៅកន្លែងខ្នងវាភាគច្រើនស្ដាប់នៅកន្លែងខ្នងអញ្ចឹងយើងស្ទាបដើម្បីរកប្រេសងតាចុងកូនដើម្បីចង់ដឹងថាតើខ្នងវានៅណាជាទូទៅខ្នងត្រូវនៅណាជាទូទៅខ្នងភាគច្រើនគឺបែរមកខាងឆ្វេងម្ដាយខ្នងជាទូទៅបែរខាងឆ្វេងម្ដាយហេតុអីបានអញ្ចឹងភាគច្រើនហេតុអីបានវាបែរមកខាងខ្នងខាងមកឆ្វេងម្ដាយពីព្រោះវា phenomenon flexion អញ្ចឹងវាត្រូវតែខ្នងវាបែរទៅខាងឆ្វេងអញ្ចឹងបានភាគច្រើនយើងឃើញបេះដូងកូនច្រើននៅខាងឆ្វេងនៃម្ដាយណានេះដូចខ្ញុំលើកឡើងមកអញ្ចឹងគឺការស្ដាប់របស់ទារកហ្នឹងបេះដូងទារកហ្នឹងគឺនៅទ្រូងណាឬនៅផ្នែកខាងខ្នងនៃទារកប៉ុន្តែដោយឡែកបើយើងស្ដាប់បាននៅទ្រូងបានល្អហើយប៉ុន្តែគ្រាន់ថាវាមាន phenomenon flexion មកអញ្ចឹងយើងពិបាកនឹងស្ដាប់ព្រោះវាបត់ដៃបត់អីមកលើទ្រូងវាអញ្ចឹងយើងពិបាកស្ដាប់បើសិនបើអ្នកស្ដាប់ឮសំឡេងបេះដូងខ្លាំងបំផុតនៅត្រង់ផ្នែកខាងលើនៃពោះមានន័យថាម៉េចណាឃើញអាចបញ្ជាក់ពី presentation អញ្ចឹងបានយើងនិយាយពីដើមមិញថាអាការស្ដាប់បេះដូងនឹងអាចបញ្ជាក់អំពី presentation របស់កូនដែរអញ្ចឹងបើសិនជាយើងស្ដាប់ឃើញចង្វាក់បេះដូងកូននឹងនៅខ្ពស់អញ្ចឹងកូននឹងប្រកាសជាបច្ចេកហើយសួរថាយើងស្ដាប់បេះដូងយើងស្ដាប់ពេលណារយៈពេលយើងស្ដាប់មិនគឺយើងស្ដាប់ពេញ1នាទីហើយស្ដាប់នៅពេលណាស្ដាប់នៅពេលដែលភ្លាមបន្ទាប់ពីស្បូនកន្ត្រាក់មកណាអញ្ចឹងក៏ណាមានកងស្រាក់ចុងហើយគេឲ្យស្ដាប់ទេពេលដែលកងស្រាក់ចុងចប់ភ្លាមគេឲ្យស្ដាប់ភ្លាមណាអញ្ចឹងជាញឹកញាប់នៅដំណាក់កាលទី1យើងត្រូវស្ដាប់រៀងរាល់30នាទីម្ដងហើយរៀងរាល់5នាទីម្ដងនៅដំណាក់កាលទី2នៃការឈឺពោះសម្រាល5នាទីស្ដាប់ម្ដង5នាទីស្ដាប់ម្ដងហើយកត់ត្រាចង្វាក់បេះដូងហ្នឹងចូលនៅក្នុងតារាងយើងទៅប៉ាទូក្រាសយើងហ្នឹងការចុះនៃក្បាលកូនកន្លែងស្ដាប់ចង្វាក់បេះដូងកូនគឺរំកិលចុះមកក្រោមតាមការចុះរបស់ក្បាលទារកដូច្នេះវាអាចជាសញ្ញាករមួយដើម្បីដឹងពីកម្រិតនៃការចុះរបស់ក្បាលកូនណាអញ្ចឹងបានថាកូនបេះដូងកូនចុះកាន់តែទាបអញ្ចឹងបានន័យថាក្បាលកូនកាន់តែទាបដែរនៅក្នុងពេលនេះនាងខ្ញុំសូមលើកយកបច្ចេកទេសនៃការស្ដាប់ចង្វាក់បេះដូងទារកក្នុងផ្ទៃមកធ្វើការបង្ហាញចំពោះការស្ដាប់ចង្វាក់បេះដូងទារកក្នុងផ្ទៃនៅពេលនេះគឺយើងមាន2របៀបដែលយើងនឹងធ្វើការស្ដាប់របៀបទី1គឺយើងធ្វើការស្ដាប់ដោយការប្រើម៉ាស៊ីន Doppler ហើយនិងរបៀបទី2គឺយើងត្រូវធ្វើការស្ដាប់ជាមួយនឹង stethoscope Fertal
ហើយចំពោះការស្ដាប់នេះដែរគឺយើងត្រូវធ្វើនៅពេលដែលស្បូនឈប់កន្ត្រាក់ភ្លាមចាអញ្ចឹងនៅក្នុងពេលនេះនាងខ្ញុំនឹងលើកយកបច្ចេកទេសទី1ដែលស្ដាប់ជាមួយនឹងម៉ាស៊ីន Doppler យកមកធ្វើការបង្ហាញជាដំបូងយើងត្រូវយកចែលដាក់នៅលើប្របរបស់ Doppler ហើយយើងយក Doppler នេះបើកម៉ាស៊ីន Doppler ហើយយើងដាក់ប្របនៅលើទីតាំងដែលជាតំបន់ខ្នងរបស់ទារកហើយយើងដាក់នៅក្នុងលក្ខណៈមួយដែលមានលក្ខណៈកែងជាមួយនឹងស្បែករបស់ម្ដាយហើយនៅក្នុងការដាក់ដែរយើងជៀសវាងការដាក់ Doppler នៅក្នុងលក្ខណៈបញ្ឆិតឬមួយក៏មានការហើបចាអញ្ចឹងនៅពេលដែលយើងដាក់ទៅបើសិនជាមានការហើបឬមួយក៏បញ្ឆិតវាអាចធ្វើឲ្យការស្ដាប់របស់យើងមិនបានត្រឹមត្រូវហើយនៅក្នុងពេលនេះយើងត្រូវពិនិត្យមើលនៅលើ screen របស់ម៉ាស៊ីន Doppler យើងនឹងឃើញចំនួនលេខលោតនៅលើម៉ាស៊ីន Doppler នៅក្នុងការលោតលេខនេះគឺវាមានលក្ខណៈខុសគ្នាហើយយើងរងចាំមើលរហូតដល់ក្នុងរយៈពេល1នាទីពេញចាហើយចំនួនដែលមានលេខឡើងញឹកញាប់ជាងគេគឺយើងយកជាចំនួនរបស់ចង្វាក់បេះដូងកូនចាអញ្ចឹងនៅក្នុងពេលនេះយើងឃើញថាចង្វាក់បេះដូងកូនដែលចំនួនលេខលោតនៅលើ Doppler មានញឹកញាប់ជាងគេគឺចំនួន142ក្នុង1នាទីចាសូមអរគុណវិធីសាស្ត្រទី2នៃការស្ដាប់ចង្វាក់បេះដូងកូនគឺយើងត្រូវធ្វើការស្ដាប់ជាមួយនឹង stethoscope frontal ចាអញ្ចឹងនៅក្នុងពេលនេះគឺយើងយក stethoscope frontal ដាក់នៅតំបន់ទីតាំងនៃខ្នងរបស់ទារកចាអញ្ចឹងយើងធ្វើការដាក់នេះគឺដើម្បីស្ដាប់មើលថាតើចង្វាក់បេះដូងរបស់ទារកមានចំនួនប៉ុន្មានក្នុង1នាទីហើយនៅក្នុងពេលនេះដែរយើងត្រូវធ្វើការស្ដាប់ដោយផ្ទៀងជាមួយនឹងជីបចររបស់ម្ដាយឃើញថានៅពេលនេះជីបចររបស់ម្ដាយហើយនឹងចង្វាក់បេះដូងរបស់ទារកមានភាពខុសគ្នាហើយចាអញ្ចឹងយើងធ្វើការលេងដៃរបស់យើងទប់ទៅនឹងស្បូនរបស់ពោះហើយយើងផ្ទៀងជាមួយនឹងនាឡិកាថាតើនៅក្នុងរយៈពេល1នាទីពេញចង្វាក់បេះដូងរបស់ទារកមានចំនួនប៉ុន្មានចាអញ្ចឹងយើងធ្វើការរាប់ចង្វាក់បេះដូងរបស់ទារកក្នុងរយៈពេល1នាទីពេញចានៅពេលនេះឃើញថាចង្វាក់បេះដូងរបស់ទារកហ្នឹងមានចំនួន145ក្នុង1នាទីគឺជាចង្វាក់បេះដូងធម្មតាឥឡូវនេះយើងនឹងស្ដាប់សំឡេងមួយចំនួនដែលយើងអាចឮនៅពេលអនុវត្តការស្ដាប់ចង្វាក់បេះដូងទារកនេះគឺជាសំឡេងដំបូងសូមស្ដាប់ហើយទាយថានេះជាសំឡេងអ្វីនេះគឺជាសំឡេងលំហូរឈាមរបស់តងសុកទារកនៅពេលស្ដាប់ចង្វាក់បេះដូងទារកសូមព្យាយាមចាប់យកសំឡេងនៃចង្វាក់បេះដូងទារកមិនមែនសំឡេងលំហូរឈាមរបស់តងសុកទេសូមស្ដាប់សំឡេងបន្ទាប់សូមទាយថានេះជាសំឡេងអ្វីនេះគឺជាសំឡេងជីបចរម្ដាយដើម្បីបែងចែកភាពខុសគ្នារវាងជីបចរម្ដាយនិងចង្វាក់បេះដូងទារកសូមស្ទាបជីបចររបស់ម្ដាយត្រង់សរសៃឈាមអតិរតយ៉ាល់ហើយប្រៀបធៀបពីភាពខុសគ្នានៃចង្វាក់ទាំងពីរសំឡេងចុងក្រោយគឺជាសំឡេងចង្វាក់បេះដូងទារកធម្មតាដោយដែលបានពន្យល់រួចមកហើយការស្ដាប់ចង្វាក់បេះដូងទារកគួរត្រូវបានអនុវត្តនៅពេលស្បូនឈប់កន្ត្រាក់ភ្លាមហើយត្រូវបន្តតាមដានរយៈពេល1នាទីពេញតោះស្ដាប់ចង្វាក់បេះដូងទារកធម្មតារយៈពេល1នាទីស្ដាប់ដោយយកចិត្តទុកដាក់ដើម្បីស្វែងរកនូវភាពខុសគ្នារវាងសំឡេងលំហូរឈាមរបស់តងសុកនិងសំឡេងជីបចររបស់ម្ដាយ
លើដល់ទីបញ្ចប់យើងដល់សង្ខេបមេរៀនតាក់ទងនឹងការចង្វាក់បេះដូងកូនហ្នឹងណាការស្ដាប់ចង្វាក់បេះដូងកូនជាមធ្យោបាយមួយសំខាន់ណាដែលអស់លោកស្រីមិនអាចនេះបានទេណាដំបូងឡើងគឺស្ដាប់បេះដូងកូនហ្នឹងដើម្បីបញ្ជាក់ថាស្ថានភាពទារកក្នុងផ្ទៃមិនពេលដែលមកដល់យើងភ្លាមណាអញ្ចឹងមកដល់យើងភ្លាមមិនមែនមកដល់លូកទ្វាលូកអីទេណាដល់ពេលលូកទ្វាលូកអីមុនគេទៅស្រាប់តែមកស្ដាប់បេះដូងកូនមានបញ្ហាគេអាចចោទយើងថាណាយើងលូកមិញអាចធ្វើឲ្យកូនគេស្លាប់ណាអញ្ចឹងដំបូងឡើងគឺអស់លោកត្រូវស្ដាប់បេះដូងកូនដើម្បីបញ្ជាក់ពីសុខភាពរបស់កូនហើយអាចទៅប្រាប់ទៅស្ត្រីវិញថាស្ថានភាពកូនរបស់គាត់វាមិនហើយណាវាមានសារៈសំខាន់ក្នុងការដឹងពីមូលហេតុថាហេតុអ្វីចង្វាក់បេះដូងកូនហ្នឹងទារកហ្នឹងគឺមានការផ្លាស់ប្ដូរដើម្បីវាតម្លៃស្ថានភាពទារកក្នុងផ្ទៃថាបើសិនជាវាចុះក្រោម110ហ្នឹងវាមានស្ថានភាពរបៀបម៉េចធ្ងន់ធ្ងរប៉ុណ្ណាហើយបើវាលើសពី180ហ្នឹងតើវាមានស្ថានភាពធ្ងន់ធ្ងរប៉ុណ្ណាវាមានសារៈសំខាន់ដើម្បីកំណត់ស្ថានភាពថាតើដែលបេះដូងកូនហ្នឹងពេលដែលយើងស្ដាប់ហ្នឹងក្នុង1នាទីហ្នឹងតើវាស្ថិតនៅក្នុងពណ៌លឿងពណ៌បៃតងពណ៌លឿងឬមួយពណ៌ក្រហមអញ្ចឹងពណ៌ក្រហមត្រូវការសង្គ្រោះបន្ទាន់ណាដើម្បីជួយទារកហ្នឹងណាតារាងវាតម្លៃដំបូងអាចជួយអ្នកក្នុងការពិនិត្យស្ថានភាពទារកក្នុងផ្ទៃដូច្នេះសូមប្រើវានៅក្នុងការពិនិត្យផ្ទៃពោះណានិងចង្វាក់បេះដូងកូនឲ្យបានជាប់លាប់សូមអរគុណដល់លោកស្រីដែលបានតាមដានការបង្ហាញរបស់នាងខ្ញុំបាទសូមអរគុណ